អ្នកកាងឡានដឹកដីនៅព្រៃស្នួលនិងភូមិក្រាំងធ្នង់គឺជាក្រុមការងារក្នុងមូលដ្ឋានក្រុមឈ្មួញដឹកដីលក់មួយក្រុមធំដែលមានខ្នងបង្អែកជាមន្ត្រីថ្នាក់ឧត្តមសេនីយ៍យោធានិងឧត្តមសេនីយ៍ប៉ូលីសចូលនិវត្តន៍ម្នាក់រួមជាមួយអ្នកកាសែតមួយក្រុមកាងមុខរបរគ្មានច្បាប់អនុញ្ញាតត្រឹមត្រូវកំពុងបង្កការក្តៅក្រហាយដល់ប្រជាពលរដ្ឋពីរភូមិគឺភូមិព្រៃស្នួលនិងភូមិក្រាំងធ្នង់ស្ថិតក្នុងឃុំរវៀងស្រុកសំរោងខេត្តតាកែវដោយសារបញ្ហាក្រុមអ្នកកាងឈ្មួញឡានដឹកដីទាំងនោះនាំគ្នាជីកកាយដីអូរួមរបស់អ្នកស្រុកកាន់កាប់អាស្រ័យផលដឹកលក់ឲ្យឈ្មួញយកលុយចែកគ្នាចាយវាខុសគោលដៅមិនបានអភិវឌ្ឍភូមិឃុំឡើយបញ្ហាខាងលើនេះបានកើតមានជាបន្តបន្ទាប់ដូចជាស្រុតផ្លូវបែកទៅយោទឹកអ្នកភូមិហើយពេលប្រជាពលរដ្ឋម្ចាស់ស្រុកខាត់ឡានសួរនាំឲ្យទទួលខុសត្រូវគឺពួកគេប្រងើយកន្តើយរុញប្រជាពលរដ្ឋឲ្យទៅសួរមេមេគេចោះប្រភពពីអ្នកស្និទ្ធបានបង្ហើបឲ្យដឹងថាអ្នកកាងឡានដឹកដីទាំងនោះគឺជាក្រុមការងារប្រចាំមូលដ្ឋានឃុំរវៀងទៀតផងទើបបានជាមិនគោរពអ្នកស្រុកសោះលើសពីនេះទៅទៀតម្ចាស់ទយោទឹកដែលរងការខូចខាតជួលជាងមកតទយោដើម្បីបានប្រើប្រាស់ឡើងវិញតែត្រូវក្រុមឡានដឹកដីបើកបោចង់ជន់ក្រុមជាងទាំងកំរោលគ្មានគោរពអ្នកស្រុកឡើយជុំវិញបញ្ហាខាងលើនេះអ្នកភូមិរិះគន់ថាមេភូមិព្រៃស្នួលនិងប្រជាការពារភូមិជាអ្នកឈរកាងរៀបចំការពារក្រុមឈ្មួញដឹកដីទាំងនោះឲ្យដំណើរការដោយរលូនមិនខ្វល់ពីសុខទុក្ខរបស់អ្នកភូមិឡើយដោយឡែកប្រភពបានទម្លាយថាមេភូមិក្រាំងធ្នង់វិញមិនដូច្នេះទេគឺគាត់រួមជាមួយពលរដ្ឋក្នុងភូមិបានបញ្ចេញប្រតិកម្មយ៉ាងខ្លាំងទៅលើទង្វើរបស់ឈ្មួញជីកដីរួមរបស់ពលរដ្ឋលក់ចាយចាយគ្នារៀងរៀងខ្លួនតែជាលទ្ធផលលោកមេភូមិក្រាំងធ្នង់ក៏ទៅមិនរួចដែរគឺក្រុមឈ្មួញដែលមានអ្នកកាងជាឧត្តមសេនីយ៍យោធានិងឧត្តមសេនីយ៍ប៉ូលីសចូលនិវត្តន៍ម្នាក់និងអ្នកកសែតខ្លះផងនោះមិនឲ្យខ្វល់ឡើយគឺម្ចាស់ឡាននីមួយៗដឹកតែដីឲ្យទាន់តម្រូវការខ្លាចស្អីអាណាចក្រមេភូមិមេឃុំស្រុកខេត្តគេរត់ការរួចរាល់អស់ហើយកុំខ្វល់ពីអ្នកស្រុកទុកពួកគាត់ចោលម្ដុំសិនទៅគឺជ្រកក្រោមលេះអភិវឌ្ឍស្ដារអូជុំវិញបញ្ហាផ្ទុះបាតុភិបខាងលើនេះបងប្អូនប្រជាពលរដ្ឋក្នុងភូមិព្រៃស្នួលនិងភូមិក្រាំងធ្នង់សំណូមពរទៅដល់សម្ដេចមហាវវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាមេត្តាជួយមានវិធានការមកចៅហ្វាយខេត្តតាកែវនិងអាជ្ញាធរភូមិឃុំស្រុកខាងលើជួយទប់ស្កាត់សកម្មភាពអនាធិបតេយ្យរំលោភយកអូរួមរបស់អ្នកស្រុកជីកដីដឹកលក់ឲ្យឈ្មួញដើម្បីទប់ស្កាត់រាសាទុកផ្ទៃដីអូប្រើប្រាស់ជាប្រយោជន៍រួមរបស់អ្នកភូមិដូចដើមឡើងវិញហើយបើមានការអភិវឌ្ឍក៏ស្នើសុំឲ្យមានតម្លាភាពជាប្រយោជន៍រួមទៅប្រជាពលរដ្ឋទទួលយកបានប្រជាពលរដ្ឋត្រៀមធ្វើបាតកម្មបិទអាជីវកម្មខាងលើបើសិនជាអាជ្ញាធរខេត្តនៅតែមិនចេញមុខដោះស្រាយវិបត្តិដោយរៀបរាប់យ៉ាងសង្ខេបខាងលើនេះហ្វាហ្វា007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នកហ្វាហ្វា007ធំជាងគេល្អផ្ដាច់គេ